ប្រិមត្តជាទីមេត្រីបុរៈខ្លាំងមានប្រពន្ធ12អ្នកកូន102អ្នកទីបំផុតប្រកាសលែងចងបានកូនទៀតព្រោះអត់លុយចិញ្ចឹមបុរៈជាកសិករសិញ្ជិនអ៊ូកងដាមានប្រពន្ធ12អ្នកកូនទាំងអស់សរុប102អ្នកនិងចៅចៅចំនួន568អ្នកបានប្រកាសលែងចងបានកូនថែមទៀតព្រោះតែខ្វះខាតអស់លទ្ធភាពចិញ្ចឹមជីវិតបុរៈខាងលើត្រូវបានគេស្គាល់ឈ្មោះថា មូសាហាសាយ៉ាអាយុ67ឆ្នាំបច្ចុប្បន្ននេះបានសុំឲ្យប្រពន្ធទាំង12របស់លោកប្រើប្រាស់ឋានៈពុញ្ញាកំណត់ដើម្បីពួកគេអាចមានលទ្ធភាពតែងអាហារផ្គត់ផ្គង់ក្រុមគ្រួសារបន្តទៀតតាមសំដីបុរាជជាប្តីបានប្រាប់ឲ្យ deng ថាប្រាក់ចំណូលខ្ញុំកាន់តែខ្សត់ខ្សោយទៅពី1ឆ្នាំទៅ1ឆ្នាំដោយសារតែក្រុមគ្រួសារចេះតែរីកធំឡើងធំឡើង គួយដឹងដែរថាលោកមូសានឹងក្រុមគ្រូសាដល់ធំរបស់លោករស់នៅក្នុងទីក្រុងលូសាការប្រទេសអ៊ូហ្គង់ដាក្នុងចំណោមភារកិច្ច12នាក់ភារកិច្ចរបស់លោកដែលក្មេងជាងគេមានឈ្មោះថាស៊ូឡៃការដែលជាមន្តាយរបស់កូនកូនចំនួន11នាក់ចាឃើញហើយញាក់សាច់តែម្ដងបុរសម្នាក់នេះគាត់មានអាយុដល់ទៅ67ឆ្នាំហើយ ហើយកូនរបស់គាត់គឺមានរហូតដល់102នាក់ហើយប្រពន្ធមានរហូតដល់12នាក់ផងដែរសសើមែនតើដែលប្រពន្ធអត់ចេះឆ្លោះគ្នាវ័យគ្នាដីសាតែរឿងនេះបងប្អូនកំររនឹងឃើញមែនតើដែលមានប្រពន្ធច្រើនហើយនៅជុំគ្នាល្អបែបនេះມັນនឹងថាគាត់មានចំណុចល្អយ៉ាងណាហើយມັນនឹងថាគាត់មានវិធីសាស្ត្រអ ਵਾਈ នោះឡើយដើម្បីការពារមិនអោយប្រពន្ធរបស់ពួកគាត់ឆ្លោះគ្នាវ័យគ្នា ហើយពេលនេះលោកក៏ប្រកាសថានឹងឈប់យកកូនទីដែរដោយឲ្យប្រពន្ធទាំង12នាក់របស់លោកគឺពញាកំណើតដើម្បីកំឲ្យមានកូនតទៅទៀតដោយសារលោកគឺប្រាក់ចំណូលខ້ອຍទៅខ້ອຍទៅហើយមិនអាចមានលទ្ធភាពដើម្បីចិញ្ចឹមមនុស្សបន្តទៀតឡើយ ជាអរគុណច្រើនបងប្អូនទាំងអស់គ្នាតេតងនឹង program ដល់ប្លែកនេះដែរក៏សូមបិញចប់តែត្រឹមនេះសូមផ្លិចចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅ program ថ្មីថ្មីប្លែកៗជាបន្តទៀតសូមអរគុណសូមគោរពលា